បាទស្ដីនៅទាំងអស់គ្នាឥឡូវយើងមកមើលជាមួយនឹងការ review game ថ្មីដែលទៅមកចេញនៅខែ12នេះទេដែលទៅតែដាក់ឲ្យ download លេងតែខ្ញុំទៅបាន download ណាបាទ game នោះមានឈ្មោះថា Where Wind Meet ដែលជា game ផុសក្រុមហ៊ុន NetEase Game បាទហើយសម្រាប់ game នេះពិសេសមែនទែនអ្នកនរគ្នាគឺមានគ្រប់device តែម្ដងអាចលេងបាននៅលើ computer នៅលើទូរស័ព្ទដៃនៅលើ PS5 console ក៏ដូចជា stream ផងដែរហើយនឹង Epic Store មានមួយ set អញ្ចឹងទាំង computer ឬក៏ console ហើយនឹងទូរស័ព្ទដៃគឺលេងបានទាំងអស់តែម្ដងហើយលក្ខណៈពិសេស game នេះគឺ graphic ទាំងអស់គ្នាហើយផ្លេច5ដល់នេះជាប្រភេទ game កាប់ដាវចិនអូអានេះរឿងចិនសតសាតែម្ដងលយមែនតើនេះដូច slide នៅក្នុង website គេហ្មងណាដែលយើងអាចវាយទៅមើលពីព័ត៌មានលម្អិតបាននៅក្នុងwebsite គេដាក់ឈ្មោះថា winmidgame.com ហ្នឹងបាទនេះឃើញទេបងប្អូនតួ graphic គឺស្អាតខ្ញុំបាន download តេស្តបន្តិចហើយវគ្គក្រោយខ្ញុំនឹងធ្វើការផុសវីដេអូដែលខ្ញុំបានលេងតេស្តជាមួយនឹង game ហ្នឹងតែបានលេងថ្ងៃហ្នឹងទេ game នេះមានជា solo មានជាលេង share ជា team បាទអ្នកលយហើយតែ game នេះទំហំធំណាអ្នកនរគ្នា game នេះខ្ញុំ download ផឹកមិញហ្នឹងទាំង map ទាំងអីហ្នឹងចូល 20G បាទវាជាប្រភេទ game ដែលមានកម្រិត graphic ដូច computer ចឹងកុំឲ្យខាតពេលយូរទៅមើល trailer បន្តិចទាំងអស់គ្នា play ណែញាក់សាច់តែម្ដងរូបអញ្ចឹងណាអ្នកគ្នារូបបែបហ្នឹងចូលលេងក៏រូបអញ្ចឹងដែរដូចវីដេអូដែលខ្ញុំកំពុងចាក់ហ្នឹងចឹងអូលយកប់សេរីហើយនេះអាកន្លែងបតោងគុជហ្នឹងគេឲ្យដាក់ឈ្មោះយើងវគ្គដំបូងណាពេលយើងលេងយើងវាយមកឈ្មោះយើងលើបតោងគុជហ្នឹងហ្មងក្លីបហ្មងបាទអានេះជា slide រឿងផងគេនេះពេលបោះទៅចេញឈ្មោះយើងនៅលើបតោងគុជហ្នឹងពេលដែលយើងលេងណាឲ្យពេលលេងដឹងហើយទៅសេទៅឈ្មោះនៅលើបតោងហ្នឹងហ្មងអានិនចាហ្នឹងមកជាត្រូវជាបងប្អូនហ្នឹងអីមិនដឹងព្រោះដោយសារខ្ញុំមិនទាន់បានលម្អិតពីវាយកតែបតោងគុជហ្នឹងទៅបាត់ទស្សនភាពគឺរឿងចិនសម័យបុរាណតែម្ដងនេះស្អាតមែនតើខ្ញុំស្រឡាញ់ graphic ហ្មងគឺដូច game computer ហ្មងលយមែនតើហ្មងអានេះទូរស័ព្ទដៃលយប៉ុណ្ណឹងឯងចុះ computer លយប៉ុណ្ណេះដែរខ្ញុំមិនទាន់បាន download លើ computer ឡើយអ្នកនរគ្នាអូយកប់សេរីតែម្ដងនិយាយទៅ NetEase Game ចេញ game លយមែនតើហ្មងតាំងពីសេរី Racing Master ចេញមកហើយនឹងមាន game បាញ់គ្នាប្រភេទជាច្រើនហើយចេញ game កាប់ដាវនេះទៀតលយហ្មងអូនិយាយទៅលយញាក់ហ្មងអ្នកនរគ្នាdownload យកមកលេងមកពិតជាមិនខុសម្ដងអ្នកដែលគាត់ចូលចិត្តប្រភេទលេងដើរកាប់ដាវប្រភេទ open world ហ្នឹងគឺដើរកាប់ដាវបែបលក្ខណៈ open world ហ្នឹងគឺត្រូវតែម្ដងអានេះខ្ញុំលេងតែបានបន្តិចអានេះ game នេះដូចមាន quest មានរឿងដូចប្រភេទ game open world មើលទៅដោយសារខ្ញុំមិនទាន់បានលម្អិតពីវាច្បាស់ទេដោយសារខ្ញុំឃើញ map វាធំមែនតើអញ្ចឹងខ្ញុំគិតថានេះជាប្រភេទ game open world ដំបូងនៅលើទូរស័ព្ទដៃដែលមាន graphic កប់សេរីព្រោះ map វាគឺអា map ស្អីធំ 10G ណាស់នេះ 10G ធំអញ្ចឹង game នេះគឺ map ធំមកទៅមិនតូចទេតែខ្ញុំអត់បានលម្អិតទេតើអ្នកនេះអាច download តេស្តលេងអ្វីដែលខ្ញុំចង់លម្អិតគឺខ្ញុំចង់លម្អិតលើ graphic គឺស្អាតដូច computer ហ្មងនិយាយទៅលយកប់សេរីហ្មងណានេះគឺនៅក៏មើលតែ trailer ដឹងហើយបាទឥឡូវយើងមើលតែប៉ុណ្្នឹងទៅចប់ trailer ហើយអញ្ចឹងខ្ញុំចូលទៅកាន់ website ផង NetEase Game មួយទៀតនេះ game នេះកំពុងដាក់ណែគ្នាគេ release ថ្ងៃមុនខែ12ឥឡូវខ្ញុំទៅ download អ្នកខ្លះ download ហើយក្រុមហ៊ុនហ្នឹងអារូបដូចស្នាមមេដៃណាធ្លាប់ឃើញ Racing Master ក៏គាត់ចេញមកលយដែរ game ប្រភេទបណ្ដាំងឡានឬក៏ game ប្រភេទបាញ់នេះ game គាត់ច្រើននេះឃើញ game ច្រើនហើយយើងអាចចុច all game មើលទៅកាន់ website មួយហ្នឹងតែវាមានចេញ game ឯខ្លះនេះឲ្យមើលទៅហើយ game ណាដែលលេងលើទូរស័ព្ទបានលេងលើ computer បានអញ្ចឹងណា game ខ្លះវាលេងបានទៅលើ computer ទេបាទនេះខ្ញុំចុចទៅនេះឃើញទេស្នាដៃគាត់ច្រើនដូចជាgame នាដកាហ្នឹងក៏លយដែរបាទក៏លយដែរតែហ្នឹងដូចជាខ្ញុំមិនដឹងថាវាលេងលើទូរស័ព្ទដៃបានអត់ទេនេះ game បាញ់គ្នានិយាយទៅក្រុមហ៊ុនហ្នឹងចេញ game មកកប់សេរីតែខ្ញុំពេញចិត្តជាងគេ game ហ្នឹងហ្មងពេញចិត្តខ្លាំងជាងគេហ្មងនេះគឺ game មួយហ្នឹងសំខាន់គឺលេងបានគ្រប់ទម្រង់របស់ device មិនថា console PC ទេគឺអ្នកលេងតាមទូរស័ព្ទដៃគេលេងចូលគ្នាបានគឺលយមែនទែនហ្មង
តើកុំឲ្យខាត់ពេលយូរទៅមើលវីដេអូនៃការលេង trailer វគ្គទី1ទាំងអស់គ្នានៅក្នុងវីដេអូទី2របស់ខ្ញុំកុំភ្លេចណា download មកលេងសាកទាំងអស់គ្នាទៅហ្គេមហ្នឹងហើយចំណែក file download ដំបូងហ្នឹងដូចជា download ពី Play Store គឺ 3G.400 MB ជាងហើយ update map ដំបូងហ្នឹងគឺ500 download map ធំ3ទៀតអញ្ចឹងវាមាន 10G 1G កន្លះនិង 1G កន្លះបូកទៅ 20G 9 10G ជាងវាចូល 20G អូខេសម្រាប់ការទស្សនាវីដេអូកុំភ្លេចជួយគាំទ្រផងនេះជា channel និយាយពី experience game របស់ខ្ញុំទាំង channel ទាំង YouTube ចង់បានវីដេអូថ្មីៗកុំភ្លេចចុច subscribe ឬក៏ follow page ទាំងអស់គ្នាអរគុណ